កន្លែងបិទភ្លើងហ្នឹងព្រោះនេះអូភ្លើងក៏កំតាក់ទៅបើកភ្លើងហ្នឹងគឺគាត់ទីមួយបិទបើកភ្លើងហ្នឹងដូចអានេះវាយកពីគេមកអត់មានកន្លែងបិទភ្លើងណាមកធ្វើតងតែប្រឆេះលឺភ្លើងតោតមកបង
4. Yeah.